សួស្តីបងប្អូនទាំងអស់នៅក្រុងបរិណកោក្រុងហូជីមិញសៃហ្គនតែមួយហ្នឹងណានេះហើយគឺមន្ទីរពេទ្យហ្វាមងុកថាត់គឺមន្ទីរពេទ្យព្យាបាលខាងសួតនិងជំងឺអេដខ្ញុំផ្ដាច់រូបភាពឲ្យបងប្អូនមើលលេងមានមកវៀតណាមព្យាបាលសួតគឺនេះមន្ទីរពេទ្យបរតបាទ ឈ្មោះអឺវានៅក្រុមអវត្តបមន្ទីរសុខាភិបាលហូជីមិញមន្ទីរពេទ្យហ្វមងុកថាច់ឯកទេសខាងសួតនិងជំងឺ HIV អ៊ីវជំងឺ AIDS បាទបាទផ្ដិតរូបភាពឲ្យបងប្អូនបើមានវៀតណាមហៅកាយមកនឹងចុះបាទ ហើយក្រៅពីនឹងមានសាស្ត្រាដុកទ័រគេធ្វើនៅមន្ទីរវិពេទ្យនានាគេឆ្លៀតណាឆ្លៀតហ្មងបារត់ អឺខាងសួតគឺគេបច្ចេកទេសកម្ពស់នៅទីនេះបរិវេណមន្ទីរពេទ្យខ្ញុំផ្ដិតរូបភាពទុកអនុស្សាវរីយ៍មានខុសឆ្គងអីសូមខន្តីអភ័យទោសណាបងប្អូនបាទខាងបច្ចេកទេសនិងសំដីសំដាយអញ្ចឹងណាបាទបាទស្ថានភាពនៅមុខមន្ទីរពេទ្យ នេះហើយលោកគ្រូសាស្ត្រាចារ្យហ្វាមងុកថាត់ណាលោកគាត់បង្កើតហើយឈ្មោះរបស់លោកនៅទីនេះប៉ុន្តែបង្កើតប្រវត្តិមានមានតាំងសម័យអាណានិគមបារាំងណាបាទហើយក្រោយមកឈ្មោះនេះឈ្មោះងាំហ្វាមងុកថាច់ឈ្មោះរបស់លោកគ្រូបាទលោកគ្រូពេទ្យហ្វាមងុកថាត់បាទ ហើយប្រវត្តិលោកណាគឺជាអិសរាជជនមួយ ខាងវិស័យសុខាភិបាលវៀតណាមអឺរូបនៅកដាឯកទេសខាងសួតរបេងសួតនិងជំងឺ HIV បាទបរិវេណអូយសាឡាងដើមឈើណាស់តាំងសម័យអាណានិគមបារាំងធំធំមកអស់លោកគួយធំមែនទែនបាទ អាគារក្នុងបរិវេណអឺមន្ទីរពេទ្យហ្វងងុកថិតនេះជាបាខាងមហារាជណាបាទដែលខ្ញុំធ្លាប់នាំអ្នកជំងឺមកទីនេះបាទផ្ដល់រូបភាពចាក់ស្ដែងឲ្យបងប្អូនមើលលេងកំសាន្តដោយសារថ្ងៃអាទិត្យគឺវាស្ងប់ស្ងាត់អញ្ចឹងណា តលមុខខ្ញុំមន្ទីរពេទ្យខ្មែរគេហៅថា215អាគារកម្ពស់កម្ពស់អឺ មន្ទីរពេទ្យអឺអឺឱសថសាស្ត្រហ្នឹងណាបាទបាទបាទស្ថិតនៅមហាវិថីហ្វាមងុកថាត់បាទបាទអើផុងបាង មន្ទីរពេទ្យហ្វាមងុកថាត់អឺ